ឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រចាំការវង្សសីវិសុតដឹកនាំកិច្ចប្រជុំគណៈកម្មការរៀបចំបុណ្យទ្វាយប្រ ස ំសម្តេចព្រះមហាអក្សរសង្គរាជទេពវង្សនៅព្រឹកថ្ងៃទី27ខែកុម្ភៈឆ្នាំ2024ឯកឧត្តមវង្សសីវិសុតឧបនាយករដ្ឋមន្ត្រីប្រចាំការរដ្ឋមន្ត្រីទទួលបន្ទុកទីស្តីការគណៈរដ្ឋមន្ត្រីនឹងជាប្រធានគណៈកម្មការរៀបចំពិធីបុណ្យ ថ្វាយព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជធិបតីកតេឧទ្ទិសបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាបានដឹកនាំកិច្ចប្រជុំដើម្បីពិភាសាអំពីការរៀបចំពិធីបុណ្យថ្វាយព្រះសពសម្តេចព្រះអគ្គមហាសង្ឃរាជធិបតីកតេឧទ្ទិសបណ្ឌិតទេវងសម្តេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាដោយមានការចូលរួមពីសំណាក់សម្តេចព្រះពុទ្ធិវង្ស កតេបណ្ឌិតអំលំហេញសម្តេចព្រះសង្ឃនាយកស្ដីទីសម្តេចព្រះវណ្ណរតកតេបណ្ឌិតណយច្រឹកសម្តេចព្រះឧត្តមវង្សាកតេបណ្ឌិតមួងរាសម្តេចព្រះឧត្តមចក្រីយ៉ាបណ្ឌិតឆឹងប៊ុនឈាសម្តេចព្រះពុទ្ធជ័យមនីបណ្ឌិតខឹមសនអៃដាមកតេសេដ្ឋាបណ្ឌិតចោមប្រសិទ្ធអៃដាមចៃបូរិនរដ្ឋមន្ត្រីក្រសួងធម្មការនិងសាសនាអៃដាមណេតភត្រារដ្ឋមន្ត្រីក្រសួងបរិមានអៃដាមនាយឧត្តមសណ័យឥទ្ធសរត អាយ៉្តមនីអាយ៉្តមសណីកតេសង្កហបណ្ឌិតហ៊ីងប៊ុនហៀងអាយ៉្តមយូសុនឡងព្រមទាំងថ្នាក់ដឹកនាំផ្សេងទៀតនៃគណៈកម្មការអង្គប្រជុំបានពិភាក្សានិងរៀបចំផែនការសកម្មភាពការងារសំខាន់សំខាន់ដើម្បីធានាឲ្យការរៀបចំពិធីបន់ថ្វាយព្រះសពប្រព្រឹត្តទៅប្រកបដោយភាពខ្ពង់ខ្ពស់និងជាទីសក្ការៈស្របតាមប្រពៃណីជាតិព្រមទាំងមានសន្តិសុខស្តាប់ធ្នាប់ល្អប្រសើរបំផុតឲ្យស័ក្តិសមនិងព្រះកិត្តិនាមនិងព្រះកិត្តិយស របស់សម្ដេចព្រះអគ្គមហាសង្ឃរាជធិបតីកតេឧទ្ទិបណ្ឌិតទេពវងសម្ដេចព្រះមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាដែលបានធ្វើពលិកកម្មគ្រប់បែបយ៉ាងក្នុងការត្រួតត្រងពុទ្ធបញ្ញត្តិនិងលើកកម្ពស់ព្រះពុទ្ធសាសនានៅកម្ពុជា